ំស្គាល់គ្នាធម្មតាអ្នកនឹងខ្ញុំនៅឯកាមិនទាន់មានអ្នកណាឡើយអ្នកនឹងខ្ញុំផ្ដើមមានអារម្មណ៍អ្នកនឹងខ្ញុំនឹងស្នើគីកើអ្នកនឹងខ្ញុំដល់ពេលហើយដល់ពេលបាញ់ចាំងចំឡើយស្នេហាសងសាតើអាចទេអាចទេសូមអ្នកជួយឆ្លើយប្រាប់ខ្ញុំមួយម៉ាត់មកណាកុំទុំឲ្យខ្ញុំគិតច្រើនតែឯងនឹងស្នាលគៀងកាយអ្នកនឹងខ្ញុំដល់ពេលហើយដល់ពេលបាញ់ចាំងចំឡើយស្នេហាតើអាចទេអាចទេរវាងអ្នកនឹងខ្ញុំតើអាចទេអាចទេសង្សំធ្វើសង្សារតើអាចទេសូមអ្នកជួយឆ្លើយប្រាប់ខ្ញុំមួយម៉ាត់មកណាកុំទុំឲ្យខ្ញុំគិតច្រើនតែឯងតើអាចទេអាចទេរវាងអ្នកនឹងខ្ញុំតើអាចទេអាចទេសង្សំធ្វើសង្សារតើអាចទេអាចទេសូមអ្នកជួយឆ្លើយប្រាប់ខ្ញុំមួយម៉ាត់មកណាទុំទុំឲ្យខ្ញុំគិតច្រើនតែឯង